បាទបងប្អូនផុសមួយកុំឲ្យស្ងាត់ហ្នឹងហើយយើងផុសមួយកុំឲ្យស្ងាត់បងប្អូនណាយ៉ាងមានសំឡេងរំខានតិចបងប្អូនដោយសារអឺបងប្អូនយើងខាងក្រមគាត់ដល់ថ្ងៃចូលឆ្នាំអញ្ចឹងណាគាត់មានការចាក់បាសកំសាន្តនៅខាងក្រមអញ្ចឹងអញ្ចឹងរឿងរៀងឬសំឡេងរំខានតិចអញ្ចឹងបងប្អូនណាបាទអញ្ចឹងនេះហើយបងប្អូនណាប្រភេទ10 20គ្រាប់ឈុត20គ្រាប់ណាគ្រាប់ B688 ហ្នឹងហើយអញ្ចឹងកងដងវា7គ្រាប់ណាបងប្អូនណា7គ្រាប់កងដងវាប្រភេទនេះអញ្ចឹងអានេះប្រភេទភ្លើងស្អិតបងប្អូនណាភ្លើងស្អិតអញ្ចឹងម៉ូទ័រនេះប្រភេទបឺតបងប្អូនណាទើបឺតណាបឺតចូលដងមកបងប្អូនព្រោះនេះគឺបងប្អូនមើលរូបរាងមួយជុំណាមើលរូបរាងមួយជុំលេងអញ្ចឹងយើងតេស្តភ្លើងរបស់បងប្អូនមើលចង់បញ្ជាក់ថាម៉ូទ័រអត់មានម្ចាស់បងប្អូនណាហ្នឹងហើយយើងកំងមុនបានមុនណាបងប្អូនកំងមុនមុនសារអត់មានម្ចាស់ហើយម៉ូទ័រយើងធ្វើឲ្យត្រាប់ចឹងយើងតម្លើងឲ្យត្រាប់ទេបងប្អូនណាចឹងតើមានម្ចាស់ទេយើងកំងមុនបានមុនចឹងយើងតេស្តភ្លើងឲ្យបងប្អូនមើលបន្តិចគាត់ចាំមើលប្រភេទភ្លើងបងប្អូនណាជាស្រ័យចាំគាត់ចាំមើលណាចឹងដើមបងណាសលេវាដើរស្អាតសលេវាស្អាតណាចាំបងប្អូនចាំមើលភ្លើងស្អាតបងប្អូនណាបាទបាទចឹងផ្លូវវាកាយបងប្អូនណាផ្លូវវាអត់សូវជាចេញបែកប្រហែលទេវាស្អិតលក្ខណៈយ៉ាងអូសចឹងស្អិតអូសស្អិតបែកអត់ឲ្យវាបែកទីកាប់មកបងប្អូនណាបែកបែកនេះស្នាមអុចអុចនេះកាប់មកគឺវាបឺតខ្លាំងបងប្អូនអញ្ចឹងគឺវាបឺតខ្លាំងប្រភេទអញ្ចឹងហ្នឹងហើយអញ្ចឹងសម្រាប់ម៉ូទ័រនេះបងប្អូនចង់លេងនេះប្រភេទយើងចាប់កែបកងកែបអន្ទង់ណាកែបអន្ទង់ប្រភេទនេះត្រីទក់ត្រីរស់ហើយណាបងប្អូននេះកែបអន្ទង់ទឹករៈតែកែបអន្ទង់គឺអូខេបនាឲ្យបងប្អូនណាបនាឲ្យអានេះសម្រាប់រឿងលេងត្រីបាទលេងត្រីត្រីរស់ត្រីអីបានបងប្អូនណាចង់បញ្ជាក់ថាអានេះវា280វ៉ុលខាងលើនេះអញ្ចឹងយើងអាចចាប់អន្ទង់ចាប់កែបបងប្អូនណាសម្រាប់នេះ250បងប្អូនណានេះ250នេះ280ហ្នឹងហើយបងប្អូនបងប្អូនចង់បានអានេះយើងកំងភ្លាមបានភ្លាមបងប្អូនហើយសម្រាប់ម៉ូទ័រនេះវាអត់ក្តៅបងប្អូនណាវាអត់ក្តៅទេហ្នឹងហើយវាអត់ក្តៅហ្នឹងអញ្ចឹងកំងភ្លាមបានភ្លាមបងប្អូនណាលិចទឹកបានស្រឡាញ់បងប្អូនណាលិចទឹកយើងមុជទឹកបានមកស្រឡាញ់ម៉ូទ័រនេះណាបងប្អូនអត់មានខ្លាចឆ្លងដៃឆ្លងអីទេអត់ទេបងប្អូនណាមុជទឹកមកស្រឡាញ់បងប្អូនសម្រាប់រកទឹកជ្រៅ1ម៉ែត្រ2ម៉ែត្រ3ម៉ែត្របងប្អូនណារាប់បានសំខាន់ដល់បងប្អូនមួយយកបានសម្រាប់ដុំនេះហ្នឹងអញ្ចឹងបងប្អូនវឺតពើតបើសិនណាបងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទម៉ូទ័រធំណាម៉ូធំវាអាចលេងទឹកជ្រៅបានបងប្អូនណាទឹកជ្រៅបាន2ម៉ែត្រ3ម៉ែត្របានណាយើងមានមួយដើមតែយើងតម្លើងហើយចង់បញ្ជាក់ថាម៉ូទ័រនេះខាងបងប្រុសនៅខាងកំពង់ស្ពឺគាត់កំងតែគាត់កំងក្របកាក់ក្របកាក់តែក្របកាក់ខ្ញុំដាច់ស្តុកបងប្អូនណាអស់អញ្ចឹងពពួកអាម៉ាឡេវាអស់វាមានតែបោះចិនកូពីខ្ញុំអត់ធ្វើអញ្ចឹងអានេះបោះស៊ីនណាបោះស៊ីនវាពួកអាចែងក្រហម B688 សុទ្ធណាអញ្ចឹងអាពួកក្របម៉ាឡេហ្នឹងខ្ញុំអស់ដាច់ស្តុកអញ្ចឹងមានតែបោះចិនខ្ញុំអត់ធ្វើណាចឹងអានេះខ្ញុំថាតម្លើងឲ្យបងប្រុសខាងកំពង់ស្ពឺតែគាត់អត់ស្រឡាញ់គេថាគាត់ចង់បានកាក់កាក់លាយតែសម្រាប់កាក់ឬក៏ត្រង់ស៊ីស្ទ័រនេះវាតែមួយទេបងប្អូនវាតែមួយទេហ្នឹងហើយវាតែមួយទេវាអត់ខុសគ្នាទេប៉ុន្តែអាក្របប្រភេទខ្មៅនេះវារៀងខ្លាំងជាងអាក្របជុងខ្មៅនេះវាខ្លាំងជាងកាក់បន្តិចហ្នឹងហើយបងប្អូនណាវាខ្លាំងជាង វារៀងខ្លាំងជាងចឹងបងប្អូនត្រូវការអាចតំណត្រងបងប្អូនណាហ្នឹងហើយកំងភ្លាមបានភ្លាមបងប្អូនណាតម្លាក់លុយភ្លាមផ្ញើបានភ្លាមភាសាយើងមានម្ដើមស្រាប់ចឹងបងប្អូនបាទ។